គ្រូមានសំណួរខ្លីមួយសម្រាប់បងប្អូននៅក្នុងការពិចារណាតើហេតុអ្វីបានជាបងប្អូនរើសយកជំនាញគ្រប់គ្រងទូទៅមួយនេះមែនតាខ្ញុំសម្រេចចិត្តហ៊ានអានឹងខ្លួនឯងតាតែហើយមិនបានខ្ញុំសម្រេចចិត្តហ៊ានអានឹងវិញសំណួរគ្មានចម្លើយហ្មងណាខំមកពិបោះគ្នាណាម៉ាក់អះឲ្យគាត់រៀនប៉ែគាត់មិនរៀនទេគាត់តែរៀនខាងគ្រប់គ្រងជំនួយ business ណាគាត់មកហើយឥឡូវណាឆុងកាហ្វេក៏ខ្លួនឯងលើកកាហ្វេក៏ខ្លួនឯងគិតលុយក៏ខ្លួនឯងឲ្យសមមុខគាត់អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bright ខ្ញុំឈ្មោះស៊ីធលមកពីកំពង់ធំខ្ញុំឈ្មោះហេងលីអ្នកនៅម្ពិញខ្ញុំចូលអ្នកបៃតងខ្ញុំដាវីមកពីកពតនៅជ្រុកឈូកអរគុណដាវីហើយអរគុណសម្រាប់បងប្អូនទាំងអស់គ្នាចឹងដំបូងសូមស្វាគមន៍បងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃដំបូងនៃការឈានជើងចូលមកកាន់សាកលវិទ្យាល័យ Bill Bright ហើយថ្ងៃនេះវាជាកំណត់ហេតុថ្មីមួយទៀតដែរនៃជីវិតរបស់បងប្អូនទាំងអស់គ្នាអាចនិយាយបានថាវាគឺជាដបတ်ជីវិតមួយដ៏សំខាន់ដែលកំណត់ថាតើបងប្អូនអនាគតនឹងក្លាយទៅជាអ្វីអញ្ចឹងមុននឹងចាប់ផ្ដើមថ្នាក់រៀនរបស់យើងថ្ងៃនេះលោកគ្រូមានសំណួរខ្លីមួយសម្រាប់បងប្អូននៅក្នុងការពិចារណាសំណួរនោះគឺថាតើហេតុអ្វីបានជាបងប្អូនរើសយកជំនាញគ្រប់គ្រងទូទៅមួយនេះតោះប្រហែលជាគ្មានចម្លើយទេចុះលោកគ្រូសំដោសំណួរវិញឲ្យស្រួលចិត្តនេះបន្តិចលោកគ្រូចង់សួរថាក្នុងចំណោមអ្នកទាំងអស់គ្នានៅកន្លែងនេះតើមានប្រមាណអ្នកដែលបានសម្រេចចិត្តរើសជំនាញមួយនេះតាមមិត្តភ័ក្តិឬក៏តាមគេតាមឯងអ្នកស្មីអរគុណក្លាហានចឹងអ្នកដែលនៅសល់តើមានប្រមាណអ្នកដែលសម្រេចចិត្តឬយកជំនាញមួយនេះជាការសម្រេចចិត្តមួយដែលមិនច្បាស់លាស់ចេះតែរៀនទៅពីព្រោះថាមិនដឹងជារៀនអីមានប្រមាណអ្នកលើកដៃអរគុណអូខេអរគុណច្រើនសម្រាប់ចម្លើយរបស់អ្នកទាំងអស់គ្នាដែលឆ្លើយតបមកកាន់លោកគ្រូមែនតាខ្ញុំសម្រេចចិត្តហ៊ានអានឹងខ្លួនឯងតាតែហើយមិនបានខ្ញុំសម្រេចចិត្តហ៊ានអានឹងវិញសំណួរគ្មានចម្លើយហ្មងណាថ្ងៃទី1មកសំណួរឡើងចុកហ្មងអាយុតហើយប្រាប់អញមើលថៃបានឲ្យហើសជំនាញហ្នឹងអញខំរៀនតាមឯងគ្រប់គ្រងមានស្អីល្អតានិយាយទៅមកពីគ្រួសារគ្នានឹងមានចំនួនដែរអញ្ចឹងក៏រៀនទៅរៀនចប់ជួយចំនួនគ្រួសារមកគ្រួសារអញអត់មានចំនួនទេហើយមិនអញទៅរៀនតាមឯងអាអាយុដឹងអានេះទៅទៅទៅរៀនទៅបានពីនេះដែរអាយុដល់ម៉ោងរៀនណាមកមករៀនអើយហេឡូបងអាឡាតេ1ឆ្កោ30បានហើយអេហើយមកដល់យូរនៅនៅមានមុខមកសួរទៀតទៅគេសុំតោណែពីផ្ទះឯងមកដល់នេះមែនចិត្តទេណាមែននេះផ្ទះចងប់មកមកដល់មែនជ្រួលណាហើយមើលស៊ូមិនមើលចូលសកលជាឡាឲ្យមានអារម្មណ៍មិនដែរលោកជ័យបច្ចៈបណ្ឌិតហ៊ាន8ប៉ាប៉ាអានណា7ឆ្នាំណាឯងហើយបើគ្នានេះខ្លាចមកជុលមកមក
ខូនឈាមចាក់មកចូលអីហ្នឹងអូយស៊ីវចឹងហើយចឹងព្រមមានអីផ្សេងយោគេហ្នឹងធ្វើអីណែណែណែមើលមុខគ្នាផងបើបានណាគ្នារៀនខាងធនាគារអីវិញចេញមកហ่ะបានស្រួលជាងនឹងតិចបានអង្គុយក្នុងម៉ាស៊ីនត្រជាក់តែងខ្លួនស្អាតស្អាតមិនដូចប៉ែតយាមយប់យាមថ្ងៃហើយគ្មានពេលសម្រាកនិយាយរឿងហ្នឹងណាមួម៉ៅហ្មងខំមកពីបងគ្នាណាអឺមកបិណ្ឌទៅខោបងវិញណែម៉ាក់អះឲ្យគាត់រៀនប៉ែតគាត់មិនរៀនទេគាត់ទៅរៀនខាងគ្រប់គ្រងមុខជំនួញ business ណាគាត់ហ៎ហើយឥឡូវហ៎អឺមើលគ្រប់គ្រងរបស់គាត់មែនឆុងកាហ្វេក៏ខ្លួនឯងលើកកាហ្វេក៏ខ្លួនឯងគិតលុយក៏ខ្លួនឯងអើយឲ្យសំមកគាត់តែមើលទៅមិនឃើញមានស្អីហងគាត់ឡងច្វែកចិត្តរីករាយញញឹមមកញាមចង់ងាប់ណាស់សុបាយអើយសុបាយគាត់ណាអួតគ្នារាល់ថ្ងៃគាត់ថាគាត់ណាបានធ្វើអ្វីដែលគាត់ចង់ធ្វើព្រលឹមបាត់ព្រលប់ណល់អត់មានលូមួយម៉ាត់លោតម៉ែគ្នានៅផ្ទះនរយាយក៏ថាចង់ឲ្យធ្វើដុកទ័រមកខ្លាំងជាអ្នកឆុងកាហ្វេវិញអីណាហើយគាត់ណាអួតរហូតក៏ថាទីទៀតណាហាងគាត់អីហ្នឹងណាល្បីដល់ប្រទេសជិតខាងអីណាទៀតហើយគាត់ណានិយាយតាំងឆ្នាំទី1ឥឡូវឆ្នាំទី4ឯងសល់បានតែហាងមួយប៉ុណ្ណោះយ៉ាប៉ាលោកបងកំពុងក្បាលហ្នឹងការចូលមកកាន់មហាវិទ្យាល័យវាជារបត់ជីវិតមួយដ៏សំខាន់គឺជាការឈានជើងចាប់យកជំនាញមួយដែលយើងត្រូវតែមានទំនួលខុសត្រូវព្រោះជំនាញមួយនោះវាជាដៃគូជីវិតរបស់យើងវានឹងជាដៃគូជីវិតដ៏វែងឆ្ងាយរបស់យើងមួយដែលមិនមែនមួយថ្ងៃឬក៏ពីរថ្ងៃទេអញ្ចឹងការរើសយកជំនាញមួយដែលយើងមិនពេញចិត្តឬក៏មិនស័ក្តិសមវាដូចជាការរៀបការជាមួយនឹងមនុស្សប្រុសឬក៏មនុស្សស្រីដែលយើងមិនស្រឡាញ់ដូចគ្នាអញ្ចឹងបើយើងមានឱកាសរើសហើយយើងត្រូវតែក្តាប់ក្តាប់វាឲ្យបានល្អបំផុតរឿងមួយដែលគ្រូបារម្ភសម្រាប់បងប្អូនគ្នាគឺគ្រូបារម្ភថាអ្នកទាំងអស់គ្នាមិនអាចមើលឃើញខ្លួនឯងនាពេលអនាគតនា4ឆ្នាំខាងមុខទៀតណ៎ណែលោកសែកញ្ញាកណ្ដណៃហ្នឹងហេដល់អកញ្ញាស្អីឯងបានទៅមានបំណងចង់ធ្វើអកញ្ញាអីឯងចេះតែហ៊ានឲ្យតែចាប់ចាប់ហ្នឹងអូណែដាក់ក្តីសម័យធំតិចវាមានតែខាត់អីហ่ะក៏តែខ្វល់រឿងគ្នាហ្នឹងចុះឯងហ្នឹងມັນព្រមរៀនមុខវិជ្ជាណាដែលខ្លួនឯងច្រឡាញ់យកទៅរៀនហ៊ានណាដែលយើងច្រឡាញ់បានវាមានក្តីសុខអូយកូនណាគេឯងគេចេះកិនមែនហ่ะកុំចាស់តែឡើងដល់មកមើលកូនឯងអីបងថាហៅកាហ្វេមកដល់ហ្មងបងអស់ហ្មងមកមើលទេអូខេអរគុណបាទអរគុណចាបោះដល់មកហើយអីខូចណាបាយឈប់និយាយមួយបាយទៅហើយញ៉ាំបញ្ញាបាយបាយអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bright